bati menurun di tan sokom padam snai chi kon lai truom thang truom thai oi skor snai kri dom bong prasat yai pae chuai chan kot tra chom nam snai khnyom tiem som bot bong tha smoh mom luong khai son ko on nei cham prasat ta prom sa sei bong ning srei smoh mun rop kan su mo snai that the puan chnam kum chu pre sram nei khnong duong chet ប្រាសាទបុរាណបានចាទំពោស្នេហាផ្ដេញផ្ដិតទន្លេធំក្រងផ្ដុំជីវិតស្នេហ៍រួមរិទ្ធមួមិតសង្សារសិស្សអស់លោកលោកស្រីនាងកញ្ញាជាទីមេត្រីថ្ងៃនេះកម្មវិធីសម្រាប់ភូមិខ្ញុំបានធ្វើដំណើរមកដល់រមណីយដ្ឋានទន្លេបាទីដែលមានទីតាំងនៅភូមិខ្នល់តាក់សិនឃុំក្រាំងធ្នង់ស្រុកបាទីខេត្តតាកែវទន្លេបាទីជារមណីយដ្ឋានដែលមានប្រជាប្រិយភាពជាយូរលង់ណាស់មកហើយសូមអញ្ជើញអស់លោកលោកស្រីនិងកញ្ញាចូលរួមទស្សនាស្វែងយល់ជាមួយនឹងខ្ញុំដោយមេត្រីរមណីយដ្ឋានទន្លេបាទីស្ថិតនៅភូមិថ្នល់កសិនឃុំក្រាំងធ្នង់ស្រុកបាទីខេត្តតាកែវដែលមានចម្ងាយប្រមាណ30គីឡូម៉ែត្រពីភាគខាងត្បូងរាជធានីភ្នំពេញក្រៅពីជាទីកំសាន្តលើផ្ទៃទឹកគិនឹងរាជធានីភ្នំពេញទន្លេបាទីក៏ជាកន្លែងគោរពសក្ការៈមួយដ៏ពិសិដ្ឋសម្រាប់ប្រជាជននៅតំបន់ព្រោះនៅទីនេះមានប្រាសាទបុរាណពីរគឺប្រាសាទតាព្រំនិងប្រាសាទយាយពៅដែលបានកសាងឡើងនៅចុងសតវត្សទី12ដើមសតវត្សទី13ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ធ្វើដំណើរកំសាន្តនិងមិនភ្លេចចូលទស្សនាប្រាសាទដែលជាគេដំណើរដូនតាខ្មែរឡើយមុននឹងធ្វើដំណើរទៅកំសាន្តនិងទទួលទានអាហារនៅលើផ្ទៃទឹកស្រូបយកខ្យល់ជំនោរធម្មជាតិលាតសន្ធឹងធំលូងល្វើយមានតូបតូចធំប្រក់ស្បូវនៅស្លឹកត្នោតជាច្រើនសង់លើផ្ទៃទឹកគួរឲ្យចង់សម្រាកកំសាន្តអ្វីដែលអ្នកធ្វើដំណើរមិនអាចបំភ្លេចបានគឺការទទួលទានអាហារសុខស្រាយដ៏មានឱជារសប្រចាំតំបន់មានដូចជាមាន់ដុតក្តាមបំពងក្តាមប្រៃកំពឹសលីងខ្យងស្ងោជ្រក់និងទឹកអំបិលក្រសាំងខ្មុំអាំង
ជ្រក់អង្ក្រងប្រហុកខ្ចប់ស្លឹករមៀតដុតនឹងអន្លក់ខ្ចីម្ជូរកូនត្រីកកូរត្នោតជាដើមក្រៅពីរសជាតិអាហារពិសេសទាំងនេះអ្នកកំសាន្តនឹងមិនភ្លេចភ្លក់រសជាតិផ្លែឈើក្នុងតំបន់មានដូចជាដូងត្នោតខ្នុរចេកអូលឹកម្នាស់ស្វាយថ្មីស្រស់ទើបនឹងបេះពីដើមអ្នកដែលបានទៅកំសាន្តនៅតំបន់នោះក្រៅពីជួលតូបសម្រាប់កំសាន្តវាក៏ជាកន្លែងស្ទូចត្រីសម្រាប់ភ្ញៀវទេសចរនិងប្រជាជនក្នុងតំបន់ផងដែរនិងខ្ញុំសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីអ្នកនាងកញ្ញាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូឃ្លីបនេះនិងសូមថ្លែងអំណរគុណជាពិសេសដល់ក្រុមហ៊ុនលក់និងចែកចាយគ្រឿងឧបភោគបរិភោគសញ្ញារូបកន្ទុំរុយដែលបានសហការផលិតនិងឧបត្ថម្ភកម្មវិធីនេះសូមឲ្យអស់លោកលោកស្រីអ្នកនាងកញ្ញាជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយនាងខ្ញុំសូមជម្រាបលាសន្យាជួបអស់លោកលោកស្រីអ្នកនាងកញ្ញានៅកម្មវិធីលើកក្រោយទៀត